សកុំសាជាថ្មីប្រិមត្តជាទីគោរពនិងជាទីមេត្រីមកកាន់កម្មវិធីព័ត៌មានអាស៊ីអាគ្នេយ៍យប់នេះវគ្គព័ត៌មានអន្តរជាតិដែលយើងផ្ដាំព័ត៌មានអន្តរជាតិជាដំបូងនៅក្នុងរាត្រីនេះតកតងទៅនឹងទឹកចំនួនបែបបណ្ដាលឲ្យជន់លិចអាកាសយានដ្ឋានរដ្ឋ Queensland នៅក្នុងប្រទេសអូស្ត្រាលីទឹកចំនួនកំពុងបណ្ដាលឲ្យមានចំនួនរិចរាលដាលនៅភាគខាងជើងនៃរដ្ឋ Queensland នៃប្រទេសអូស្ត្រាលីដែលអាជ្ញាធររំពឹងថាជាទឹកចំនួនដ៏អាក្រក់បំផុតមិនធ្លាប់មានរបស់ប្រទេសអូស្ត្រាលីមនុស្សរាប់ពាន់នាក់ត្រូវបានជម្លៀសចេញប៉ុន្តែអ្នកផ្សេងទៀតនៅតែបន្តជាប់គាំងអាកាសធាតុប្រែប្រួលខ្លាំងជំរុញដោយព្យុះស៊ីក្លូនត្រូពិកបានធ្វើឲ្យមានភ្លៀងធ្លាក់ពេញមួយឆ្នាំនៅតំបន់នេះមួយចំនួនរូបភាពពីតំបន់បង្ហាញយន្តហោះដែលលិចទឹកនៅអាកាសយានដ្ឋានធានហើយក្រពើមួយក្បាលត្រូវបានគេប្រទះឃើញនៅកណ្ដាលទីក្រុងរហូតមកដល់ពេលនេះមិនទាន់មានសេចក្តីរាយការណ៍ថាមនុស្សស្លាប់ឬបាត់ខ្លួនអ្វីទេហើយភ្លៀងធ្លាក់ខ្លាំងត្រូវបានគេរំពឹងថានឹងបន្តរយៈពេល24ម៉ោងថែមទៀតហើយមនុស្សរាប់រយនាក់ត្រូវបានជួយសង្គ្រោះដោយផ្ទះជាច្រើនត្រូវបានជន់លិចភ្លើងនិងផ្លូវថ្នល់ត្រូវបានកាត់ផ្ដាច់និងទឹកស្អាតសម្រាប់ប្រើប្រាស់បានធ្លាក់ចុះមនុស្ស9នាក់រួមទាំងកុមារចំនួនដែលឈឺបានចំណាយពេលមួយយប់នៅលើដំបូលនៃមន្ទីរពេទ្យបន្ទាប់ពីក្រុមសង្គ្រោះបន្ទាន់មិនអាចទៅដល់កន្លែងពួកគេ Thank you.